ស្គមជនជាតិទីក្រុងបន្តមកចាប់អារម្មណ៍ជាមួយនឹងប៉ាន់ដេមីនអន្តរជាតិថ្មីមួយជាបន្តដោយទីបំផុតអាឡឺម៉ង់យល់ព្រមបញ្ជូនអាវុធធុនធ្ងន់ជាលើកដំបូងឲ្យអ៊ុយក្រែនដើម្បីជួយប្រទេសនេះទប់ទល់នឹងការវាយប្រហាររបស់រុស្ស៊ីបន្ទាប់ពីទទួលរងការរីគុណនិងសម្ពាធជាច្រើនសប្តាហ៍មកនេះពាក្យពន់នឹងជំហរមិនច្បាស់លាស់របស់រដ្ឋាភិបាលទីក្រុងបែកឡាំង ប្រទេសអាល្លឺម៉ង់នៅថ្ងៃអង្គារសប្តាហ៍នេះបានប្រកាសពីការបញ្ជូនអាវុធធុនធ្ងន់ជាលក្ខដឹកដំបងរបស់ខ្លួនទៅកាន់អ៊ុយក្រែនហើយដើម្បីជួយប្រទេសនេះទប់ទល់នឹងការវាយប្រហាររបស់រុស្ស៊ីបន្ទាប់ពីទទួលរងការរិកគន់និងសម្ពាធជាច្រើនសប្តាហ៍មកនេះពាក់ព័ន្ធនឹងជំហរមិនច្បាស់លាស់របស់រដ្ឋាភិបាលទីក្រុងប៊ែលាំងនេះបើយោងតាមការចែងផ្សាយពីទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃពុធទី27ខែមីនាឆ្នាំ2021រដ្ឋមន្ត្រីការបរទេសអាល្លឺម៉ង់លោកស្រី Christine Lambricht បានគូសបញ្ជាក់យ៉ាងដូចជាថារដ្ឋ ហាប៊ីបាបានអនុម័តជាផ្លូវការលើការបញ្ជូនប្រព័ន្ធអាវុធប្រជាជនហោះចម្បាំង Zeppat 2 Stock របស់ក្រុមហ៊ុន KMW ឲ្យអ៊ុយក្រែនហើយកាលពីថ្ងៃច័ន្ទសប្តាហ៍នេះហើយអាវុធទាំងនេះនឹងផ្ដល់សមត្ថភាពពិតប្រាកដដល់អ៊ុយក្រែនក៏បញ្ជាក់ថាការប្រកាសខាងលើបានកើតឡើងបន្ទាប់ពីមានរបាយការណ៍កាលពីថ្ងៃច័ន្ទសប្តាហ៍នេះថាក្រុមហ៊ុនផលិតអាវុធអាល្លឺម៉ង់ Rheinmetall បានស្នើសុំការអនុម័តពីរដ្ឋហាប៊ីបាសម្រាប់ការបញ្ជូនពិសដែកប្រភេទ Mother ចំនួន100គ្រឿងនិងរុករក ប្រភេទលីអូផាត 1A5 ចំនួន88គ្រឿងទៅកាន់ប្រទេសអ៊ុយក្រែនកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលើពីអាហារ